ស្រីស្រងែហាងឆេងឡើងរាល់ថ្ងៃ1តោនតម្លៃ1លាន2សែនរៀលសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ស្រីស្រងែមានហាងឆេងល្អប្រសើរឡើងរាល់ថ្ងៃ1តោនតម្លៃ1លាន2សែនរៀលនៅល្ងាចថ្ងៃទី2ខែកញ្ញាឆ្នាំ2024នៅក្រុងស្រីសុផុនប្រជាកសិករបានប្រាប់ឲ្យដឹងថានៅអំឡុងចុងខែសីហានិងដើមខែកញ្ញាឆ្នាំ2024នេះប្រជាកសិករប្រមូលផលស្រូវស្រងែដែលជាប្រភេទស្រូវស្រាលដែលមានអាយុជាង3ខែទទួលផលជាក់ស្ដែងឆ្នាំ2024ឃើញថាទិន្នផលស្រូវស្រងែប្រមូលផលបានក្នុង1ហិកតាបាន4ទៅ5តោនជាមធ្យមហើយតម្លៃឃើញថាល្អប្រសើររាល់ថ្ងៃដែលឈ្មួញទិញដល់ស្រែក្នុង1តោនស្រូវសើមប្រភេទលេខ1ទិញតម្លៃគិតជាប្រាក់រៀល1លាន272,230រៀលស្មើប្រាក់បាត1700បាតប្រជាកសិករបានបញ្ជាក់ថាស្រូវ ER5451 ដែលជាប្រភេទស្រូវស្រាលមិនប្រកាន់រដូវដែលមានអាយុជាង3ខែទទួលផលជាក់ស្ដែងខេត្តបន្ទាយមានជ័យត្រូវបានប្រមូលនៅស្រុកភ្នំស្រុកនិងក្រុងស្រីសុផុននិងស្រុកមង្គលបរិយស្រុកប្រណិតព្រះប្រជាកសិករប្រមូលផលក្នុង1ហិកតាបាន5ទៅ6តោនជាមធ្យមហើយក្នុង1តោនស្រូវសើមលេខ1ឈ្មោះទិញដល់ស្រែតម្លៃប្រាក់រៀល1លាន34,300រៀលស្មើប្រាក់បាត8,700បាតនិងស្រូវសែនក្រអូបដែលទើបដល់តិចតួចដែលប្រជាកសិករបង្កបង្កើនផលមុនគេដែលប្រមូលបានក្នុង1ហិកតាបានផល4ទៅ5តោនក្នុង1តោនស្រូវសើមលេខ1ទិញប្រាក់រៀលតម្លៃ1លាន487,700រៀលស្មើប្រាក់បាត12,500បាតបើយោងតាមតម្លៃទីផ្សារស្រូវរបស់មន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024ស្រូវស្រងែសើមលេខ1ទំនួន1តោនតម្លៃប្រាក់រៀល1លាន39,000រៀលស្មើប្រាក់បាត11,000បាតនិងស្រូវសែនក្រអូបសើមលេខ1ទំនួន1តោនតម្លៃ1លាន107,000រៀលស្មើប្រាក់បាត9,300បាតម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក